ត្រីគឺជាពពួកអាហារមួយប្រភេទដែលមនុស្សជុំវិញពិភពលោកចូលចិត្តទទួលទានពីព្រោះវាសម្បូរទៅដោយប្រូតេអ៊ីនហើយក៏មានត្រីមួយប្រភេទគឺជាត្រីដ៏កាចសាហាវបំផុតមួយនៅក្នុងលោកគឺត្រីពីរញ្ញាត្រីពីរញ្ញាមានលក្ខណៈខុសប្លែកពីត្រីធម្មតាដោយសារវាអាចបង្កគ្រោះថ្នាក់ដល់មនុស្សបើទោះបីជាវាមានរាងទំហំតូចក៏ដោយហើយបើតាមរយៈខ្សែភាពយន្តពីរញ្ញាវាជាត្រីដ៏គួរឲ្យខ្លាចបំផុតបើតាមភាសាក្នុងតំបន់អាម៉ាស៊ូនពីរញ្ញាមានន័យថាធ្មេញត្រីពីរញ្ញាភាគច្រើនរស់នៅក្នុងទឹកទន្លេឬបឹងនៃទ្វីបអាមេរិកខាងជើងនិងអាមេរិកខាងត្បូងវាអាចមានប្រវែងពី14សង់ទីម៉ែត្រទៅ43សង់ទីម៉ែត្រដងខ្លួនរបស់វាមានពណ៌ទឹកប្រាក់និងមានស្នាមក្រហមដែលធ្វើឲ្យវាអាចបន្លំខ្លួនបានយ៉ាងងាយក្នុងទឹកដែលមានភក់ជាកន្លែងស្នាក់អាស្រ័យរបស់វាតាមពិតទៅវាមិនមែនជាសត្វដែលស៊ីសាច់សុទ្ធដូចដែលអ្នកខ្លះគិតនោះទេវាស៊ីទាំងរុក្ខជាតិនិងសត្វផ្សេងៗដែលវាអាចវាយប្រហារបានដូចជាខ្យងនិងត្រីតូចៗផងដែរតែពេលខ្លះបើមានវត្ថុឬថនិកសត្វណាធ្លាក់ចូលក្នុងទឹកពួកវាក៏នឹងត្រូវខ្លាចជាចំណីរបស់ត្រីពីរញ្ញានេះផងដែរវាមានភាពសាហាវបន្តិចត្រង់ថាបើសិនជាវាខ្វះចំណីអាហារខ្លាំងពួកវាក៏អាចនឹងវាយប្រហារស៊ីគ្នាឯងផងដែរហើយធ្មេញតមុតនិងធ្គាមដ៏រឹងមាំក៏អាចបំផ្លាញប្រអប់ដៃមនុស្សបានដោយចំណាយពេលត្រឹមតែ5ទៅ10វិនាទីតែប៉ុណ្ណោះម្យ៉ាងទៀតបើសិនជាមនុស្សរងការវាយប្រហារពីត្រីពីរញ្ញាជាក្រុមក៏អាចរងគ្រោះថ្នាក់ដល់ជីវិតបានផងដែរនៅស្រុកក្នុងតំបន់ដែលមានត្រីពីរញ្ញារស់នៅក៏បានកែច្នៃធ្មេញតមុតស្រួចរបស់វាធ្វើជាអាវុធផ្សេងៗដែរដូចទៅនឹងត្រីឆ្លាមត្រីពីរញ្ញាមានប្រព័ន្ធញៀនពិសេសដែលអាចចាប់បានទីតាំងសត្រូវឬក៏ចំណីខ្លួនតាមរយៈជាងរបស់សត្រូវឬក៏ចំណីត្រីពីរញ្ញានេះផងដែរមិនទាន់ប្រឈមមុខនឹងការផុតពូជនៅឡើយគឺដោយសារវាមិនសូវត្រូវមានការគំរាមកំហែងខ្លាំងម្យ៉ាងទៀតការបង្កកំណើតរបស់វាមានលក្ខណៈអំណោយផលខ្លាំងគឺដោយសារតែត្រីពីរញ្ញាញីមួយក្បាលអាចមានពងដល់ទៅ 5000 ពងហើយដោយសារតែទាំងត្រីពីរញ្ញាញីនិងឈ្មោលមើលថែពងវាបានល្អប្រមាណជា 90% នៃពងទាំងអស់គឺអាចញាស់បាន